Henry Ford បាននិយាយថាខ្ញុំនឹងបង្កើតឡានសម្រាប់មនុស្សទាំងអស់គ្នាលោកជាអ្នកស្រមើសម័យជ្រុលដែលមកដល់មុនគេក្នុងសម័យបដិវត្តន៍ម៉ាស៊ីននៅក្នុងពិភពលោកកើតនៅថ្ងៃទី30ខែកក្កដាឆ្នាំ1863ដែលមានឪពុកឈ្មោះ William និងម្ដាយឈ្មោះ Mary Ford Henry ជាកូនច្បងដែលមានបងប្អូនចំនួន5នាក់ William Ford ជាម្ចាស់កសិដ្ឋានដ៏រីកចម្រើនម្នាក់ហើយកុមារភាពរបស់ Henry ចំណាយពេលស្ទើរតែទាំងអស់ទៅក្នុងកសិដ្ឋាននៅក្នុងគ្រួសារ Michigan នៅក្មេងលោកចាប់ផ្ដើមស្រមៃលើគ្រឿងម៉ាស៊ីនដែលធ្លាប់ចំណាយពេលជាច្រើនម៉ោងក្នុងកសិដ្ឋានជាយាមស្វែងយល់ពីគ្រឿងម៉ាស៊ីននៃរោងម៉ាស៊ីនគាត់តែងជួសជុលម៉ាស៊ីននិងបង្ហាញពីភាពក្លាហានដែលគួរឲ្យភ្ញាក់ផ្អើលពេលនោះដែរគាត់ស្ទាក់ស្ទើរចូលក្នុងជំនួញរបស់ឪពុកគាត់ហើយមិនចាប់អារម្មណ៍ចំពោះការងារក្នុងកសិដ្ឋានទេពេល Henry មានអាយុ16ឆ្នាំគាត់ចាក់ចេញពី Michigan ទៅ Detroit ចូលធ្វើការក្នុងរោងចក្រតូចមួយក្នុងជំនាញជាងម៉ាស៊ីននេះជាបំណងដែលចង់ធ្វើការងារចេញពីបេះដូងគាត់ធ្វើការបាន3ឆ្នាំហើយត្រឡប់ទៅ Devon ពេលនេះលោកបានស៊ាំពីភាពស្មុគស្មាញនៃម៉ាស៊ីននានាហើយប៉ុន្តែគាត់បានដឹងថាការអភិវឌ្ឍគ្មានព្រំដែនទេគាត់បន្តអនុវត្តជាមួយនឹងម៉ាស៊ីនព្យាយាមកែច្នៃប្រឌិតដោយមានទំនុកចិត្តថាអាចបង្កើតម៉ាស៊ីនខុសពីនេះបានពេលដែលគាត់ធ្វើការជាបណ្ដោះអាសន្ននៅក្នុងរោងចក្រក្នុង Detroit ពេលនោះគាត់ជួសជុលនិងច្នៃម៉ាស៊ីនដើរដោយចំហាយទឹកនិងកិច្ចការផ្សេងទៀតពេលដែលគាត់ធ្វើការនៅក្នុងកសិដ្ឋានគាត់ដោះស្រាយបញ្ហាម៉ាស៊ីនក្នុងកសិដ្ឋានឪពុកគាត់និងពេលខ្លះជួយកិច្ចការផ្សេងទៀតនៅក្នុងកសិដ្ឋានផងដែរនាឆ្នាំ1888 Henry បានរៀបការជាមួយនឹង Clara Brian ហើយចាប់ផ្ដើមបើកជំនួយរយៈពេល3ឆ្នាំដោយខ្លួនឯងដើម្បីផ្គត់ផ្គង់គ្រួសារឆ្នាំ1891 Henry ចូលធ្វើការជាវិស្វករក្នុងក្រុមហ៊ុន Edison Illuminating ក្នុង Detroit ដោយប្រើជំនាញនិងសមត្ថភាពពិតលោកត្រូវបានឡើងតំណែងជាប្រធានវិស្វកររយៈពេល2ឆ្នាំនៅពេលនោះ Henry កាន់តែចាប់អារម្មណ៍លើការងារម៉ាស៊ីនដើរដោយឥន្ធនៈហើយបានចំណាយពេលសម្រាប់ទាំងអស់បង្កើតការពិសោធន៍ឆ្នាំ1896 Henry បានបង្កើតស្នាដៃផ្ទាល់ដំបូងគឺតូចក្រយានយន្តនេះមានកង់4ដែលមានម៉ាស៊ីនតូចមួយវាមានស្ពឺល្បឿនខាងមុខ2ហើយគ្មានស្ពឺក្រោយទេនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុន្តែមានការលូតលាស់អ្វីច្រើនជាងសម្ភារៈមួយនេះទេ Henry ត្រូវការគម្រោងការត្រឹមត្រូវមួយដើម្បីបង្កើតនិងដាក់តាំងតូចក្រយានរបស់គាត់ចង់បង្កើតក្រុមហ៊ុនដែលត្រូវមានដើមទុននិងកន្លែងល្អសម្រាប់ដាក់បង្ហាញនៅគំរូរថយន្តដ៏ល្អឥតខ្ចោះមួយនេះក្រោយមកលោកបានចេញម៉ូដយានយន្តពាណិជ្ជកម្មឲ្យក្រុមហ៊ុន Landetron ដែលធ្វើឲ្យគេទទួលស្គាល់ពីសមត្ថភាពជំនាញរបស់គាត់សុបិនរបស់ Henry ចាប់ផ្ដើមលេចជារូបរាងនៅពេលគាត់បង្កើតក្រុមហ៊ុន Machine Ford ក្នុងឆ្នាំ1903គាត់មានតំណែងល្អជានាយករងនិងជាប្រធានវិស្វករក្នុងក្រុមហ៊ុននេះរោងចក្រមួយរបស់ក្រុមហ៊ុននេះមានលទ្ធភាពបង្កើតឡានបាន4ទៅ5ក្នុងមួយថ្ងៃគ្រឿងផ្សំសម្រាប់បង្កើតយកមកពីរោងចក្រផ្សេងហើយដាក់បញ្ចូលគ្នាដោយកម្មករជាក្រុមដែលមួយក្រុមមាន2ទៅ3នាក់ធ្វើការនៅលើឡានមួយគ្រឿងក្នុងពេលដំណើរគ្នា Henry ដឹងថាចំនួននេះមិនគ្រប់គ្រាន់ទេសម្រាប់សុបិនរបស់គាត់ដែលចាប់ផលិតឡានដែលមានប្រសិទ្ធភាពខ្ពស់អាចទុកចិត្តបានហើយមានតម្លៃសមរម្យសម្រាប់អ្នកទិញឆ្នាំ1908 Henry បានដាក់លក់ Mac Model T ដែលបានទទួលជោគជ័យយ៉ាងខ្លាំងដែលមានភាពលេចធ្លោលើរថយន្តដែលមាននៅពេលនោះព្រោះវាមានសុវត្ថិភាពនិងងាយស្រួលក្នុងការគ្រប់គ្រង Mac Model T មានតម្លៃ$95,000ដែលមានការប្រកួតប្រជែងខ្ពស់ក្នុងពេលនោះសម្រាប់ទីផ្សារអ្នកមានប៉ុណ្ណោះតម្រូវការរថយន្តកើនឡើងយ៉ាងគំហុកពាសពេញពិភពលោកនិងច្រើនជាងនេះទៅទៀតនៅសហរដ្ឋអាមេរិកដើម្បីរក្សាតម្រូវការនេះរោងចក្រ Ford មួយទៀតបានបើកឡើងនៅ Highland Park ទីក្រុង Michigan ឆ្នាំ1910ក្រុមហ៊ុន Henry Ford បានចាប់ផ្ដើមបង្កើតបញ្ញត្តិមួយគឺប្រព័ន្ធខ្សែច្រវាក់ផលិតកម្មដែលងាយស្រួលចំពោះការផលិតនិងបង្កើតផលិតភាពព្រមទាំងគុណភាពប្រព័ន្ធនោះមានបញ្ចូលការផលិតដ៏ត្រឹមត្រូវមួយ
រៀបចំតាមខ្នាតគំរូមានគ្រឿងបន្លាស់និងបែងចែកកម្លាំងពលកម្មកម្មករទាំងឡាយត្រូវស្គាល់តួនាទីរបស់ខ្លួនដោយចាំបន្ថែមធាតុផ្សំមួយដាក់បញ្ចូលទៅក្នុងរថយន្តនីមួយៗស្របពេលរថយន្តទាំងនោះរំកិលមកកាត់ពីមុខពួកគេជាខ្សែបន្ទាត់ផ្នែកចែកចាយគ្រប់គ្រងដោយអ្នកត្រួតពិនិត្យក្បាលម៉ាស៊ីនបានកំណត់ពេលយ៉ាងច្បាស់លាស់ដើម្បីរក្សាប្រព័ន្ធខ្សែច្រវាក់ផលិតកម្មនោះឲ្យដំណើរការយ៉ាងរលូននិងមានប្រសិទ្ធភាពការផលិតដែលប្រើចលនាប្រព័ន្ធខ្សែច្រវាក់ផលិតកម្មបានធ្វើឲ្យរំជើបរំជួលដល់ការផលិតរថយន្តដោយប្រើពេលលឿននាំឲ្យចំណាយលុយតិចរបបកំហើញនិងការខំប្រឹងប្រែងខ្នះខ្នាញរបស់ Henry បានទទួលផលមកជាទីគាប់ចិត្តហើយនៅឆ្នាំ1818ហើយនៅឆ្នាំ1918រថយន្តដែលមាននៅក្នុងប្រទេសអាមេរិកគឺពាក់កណ្ដាលជា Mark Ford Model T ក្រុមហ៊ុន Ford Motor បានក្លាយជារោងចក្រឧស្សាហកម្មផលិតរថយន្តដ៏ធំបំផុតនៅក្នុងពិភពលោកឆ្នាំ1920ក្រុមហ៊ុននេះបានចាប់ផ្ដើមបង្កើតសហគ្រាសធំបំផុតរបស់ពិភពលោកនៅ Dearborn រដ្ឋ Michigan ដែលអាចផ្គត់ផ្គង់បានដោយខ្លួនឯងសហគ្រាសនេះមានរោងដែកថែបរោងផលិតកែវរោងធ្វើបន្ទះដែករោងម៉ាស៊ីនក្រឡឹងនិងមានប្រព័ន្ធខ្សែច្រវាក់ផលិតកម្មដ៏ធំមួយ Henry បានគិតទុកថាតម្រូវការរោងរថយន្តដ៏ច្រើនលើសលប់នឹងកើតមាននៅថ្ងៃអនាគតហើយគាត់បានវិនិយោគក្នុងសហគ្រាសដ៏ធំមួយនេះ Mark Model T មានលក់ដាច់ចំនួនជាង15លានរថយន្តក្នុងរយៈពេលផលិត19ឆ្នាំហើយតម្លៃរបស់វាថោកមែនទែនគឺ$280ដែលធ្វើឲ្យវាក្លាយទៅជារថយន្តដែលមានប្រជាប្រិយភាពបំផុតអ្នកគ្រប់គ្នាអាចលៃលកទិញបាននៅដើមទសវត្សរ៍ឆ្នាំ1900នេះខណៈពេលដែលក្រុមហ៊ុនរបស់ Henry កំពុងដំណើរការឈានទៅរកក្រុមហ៊ុនដ៏ធំបំផុតក្នុងពិភពលោកគាត់បានរួមចំណែកក្នុងសង្គមផងគាត់បង្កើតសាលានៅតំបន់មួយចំនួនក្នុងប្រទេសដែលផ្ដល់បទពិសោធន៍ការអប់រំលើវិស័យវិទ្យាសាស្ត្របង្រៀនទំនើបកម្មគឺរៀនរួមគ្នាកំឡុងពេលសង្គ្រាមលោកលើកទី2គាត់បានដូរមកផលិតយន្តហោះទម្លាក់ក្របបែកឡាន Jeep រថក្រោះដែលជាហេតុធ្វើឲ្យប្រទេសរបស់គាត់អស្ចារ្យ Henry ក៏ជាមនុស្សមានគេរាប់អានច្រើនដោយសារអកប្បកិរិយារបស់គាត់មានភាពស្និទ្ធស្នាលជាមួយបុគ្គលិករបស់គាត់បញ្ជាក់ថាកម្រិតប្រាក់ខែរបស់បុគ្គលិកគឺអាស្រ័យលើការប្រកួតប្រជែងហើយគាត់ប៉ុនប៉ងបំពេញចន្លោះខ្វះខាតរបស់បុគ្គលិកចំពោះវិជ្ជាជីវៈនិងជីវិតផ្ទាល់ខ្លួនរបស់ពួកគេគាត់ធ្វើបែបនេះបានដោយកាត់បន្ថយម៉ោងធ្វើការរបស់ពួកគេពី9ម៉ោងទៅជា8ម៉ោងហើយជំរុញឲ្យពួកគេចំណាយពេលដ៏មានតម្លៃនៅជាមួយគ្រួសារគាត់ក៏បានផ្សាយប្រឆាំងនឹងសហភាពពលករដែលបានរឹងរូសគម្រោងថ្មីរបស់គាត់ត្រូវបានគេអបអរសាទរយ៉ាងខ្លាំងហើយនយោជិតក្រុមហ៊ុន Ford បានបូជាកម្លាំងកាយចិត្តខិតខំចំពោះក្រុមហ៊ុនមួយនេះ Henry Ford បានស្លាប់នៅថ្ងៃទី7ខែមេសាឆ្នាំ1947ដោយបន្សល់ទុកនូវកេរដំណែលដែលគ្មាននរណាអាចប្រៀបបានក្រុមហ៊ុន Ford Motor បានលូតលាស់ក្លាយទៅជាក្រុមហ៊ុនធំបំផុតនៅក្នុងពិភពលោកសញ្ញាក្រុមហ៊ុន Ford ត្រូវបានគេឃើញនៅពាសពេញប្រទេសក្នុងពិភពលោកគំនិតច្នៃប្រឌិតរបស់គាត់ធ្វើឲ្យគាត់ក្លាយជាជនល្បីល្បាញជាអន្តរជាតិដែលមិនអាចបំភ្លេចបាន